សួស្តីអ្នកទេតជនGo Finance លោកបអInvestment ទាំងអស់គ្នានៅក្នុងវីដេអូនេះផងដែរនាងខ្ញុំនឹងធ្វើការបង្ហាញអំពីរបៀបLogin ចូលគណនីMT5របស់ក្រុមហ៊ុនGo Finance លោកបអInvestment តាមរយៈប្រព័ន្ធប្រតិបត្តិការiOS ឬទូរស័ព្ទដៃជាដំបូងលោកអ្នកចូលទៅកាន់App Store បន្ទាប់មកវាយពាក្យថាMeta Trader 5បន្ទាប់ពីធ្វើការដោនឡូតរួចរាល់ហើយសូមចុចទៅលើពាក្យ Open ដើម្បីចូលទៅក្នុងកម្មវិធីនេះ លោកអ្នកត្រូវចុចលើពាក្យសិទ្ធិបន្ទាប់មកលោកអ្នកត្រូវចុចលើពាក្យញូអាខោនហើយវាយពាក្យGo Finance របស់InvestmentLLC បន្ទាប់មកចុចនៅលើសឺវើនេះដែលជាសឺវើរបស់ក្រុមហ៊ុន GFG Investment រួចលោកអ្នកធ្វើការបំពេញនៅ ID របស់លោកអ្នកហើយនឹងលេខកូដសម្ងាត់របស់លោកអ្នកដែលខាងក្រុមហ៊ុនរបស់យើងខ្ញុំបានផ្តល់ជូនបន្ទាប់មក រួចចុចពាក្យថាSign In ជាការស្រេចដើម្បីធ្វើការជួញដូរបានសូមលោកអ្នកចុចពាក្យថាQuote ហើយជ្រើសរើសនៅផលិតផលណាមួយដែលលោកអ្នកចង់ធ្វើការជួញដូររួចហើយសូមចុចពាក្យថាTrade ហើយលោកអ្នកសូមកំណត់ចំនួនវ៉ូលីមដែលលោកអ្នកចង់ចូលទីផ្សារដោយទំហំ Volume 0.01 lot ស្មើនឹងសាច់ប្រាក់$10 0.1 lot ស្មើនឹងសាច់ប្រាក់$100 នឹង 1.00 lot ស្មើនឹងសាច់ប្រាក់ $1,000 បន្ទាប់ពីលោកអ្នកកំណត់ចំនួន volume រួចរាល់ហើយសូមលោកអ្នកសម្រេចចិត្តថាបាយឬក៏ sell បាយបានន័យថាតម្លៃទីផ្សារបច្ចុប្បន្នអាចនឹងមានការកើនឡើង sell បានន័យថាតម្លៃទីផ្សារបច្ចុប្បន្នអាចនឹងមានការថយចុះប្រសិនបើលោកអ្នកសម្រេចចិត្តថាធ្វើការទិញ លោកអ្នកគ្រាន់តែចុចទៅលើពាក្យថាបាយដំណើរការនឹងធ្វើការរួចរាល់ជាការស្រេច ប្រសិនបើលោកអ្នកចង់បញ្ឈប់ដំណើរការជួញដូរណាមួយដែលលោកអ្នកគ្រាន់តែចុចទៅលើប្រតិបត្តិការមួយនោះហើយសូមចុចយកពាក្យថា Close Position ជាការស្រេចដើម្បីពិនិត្យមើលទំហំសាច់ប្រាក់នៃការជួញដូរចំណេញឬខាតសូមលោកអ្នកចូលទៅកាន់ History នោះវានឹងបង្ហាញអំពីព័ត៌មាននៃការជួញដូររបស់លោកអ្នកនោះហើយអរគុណសម្រាប់ការតាមដានវីដេអូមួយនេះ